ចាសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីមេត្រីចាពេលនេះនឹងខ្ញុំសូមជូនគឺថាបេក្ខជនមួយចំនួនដែលជាប់នីតិអេប្រចាំរាជធានីភ្នំពេញចាឥឡូវយើងទៅមើលគាត់ទាំងអស់គ្នាគឺមានឈ្មោះអ្វីខ្លះចាចាឆ្នាំនេះសិស្សដែលជាប់នីតិអេមានចំនួន290នាក់ក្នុងនោះរាជធានីភ្នំពេញគឺមានចំនួន135នាក់គឺច្រើនជាងគេចាហើយប្រិយមិត្តជាច្រើនពិតជាចង់ឃើញមុខជើងខ្លាំងប្រចាំរាជធានីភ្នំពេញដែលអាចយកបាននីតិអេទាំងដែលការប្រឡងមានការលំបាកខ្លាំងនិងតឹងរឹងជាទីបំផុតចាចាមុខមាត់របស់បេក្ខជនដែលបានជាប់នីតិអេប្រចាំរាជធានីភ្នំពេញមួយចំនួនតែប៉ុណ្ណោះដែលយើងអាចយកមកបង្ហាញបងប្អូនបានព្រោះថាបេក្ខជនខ្លះមិនបានប្រើប្រាស់បណ្ដាញសង្គម Facebook ជាហេតុមិនអាចស្គាល់មុខមាត់របស់ពួកគេបានចាឥឡូវយើងមើលរូបគាត់ទាំងអស់គ្នាចាបងអូនស្រីណាលំដាប់ពិន្ទុ 99.965 បងអូនស្រីតែស៊ូជេងលំដាប់ពិន្ទុ 99.999 ចាជាបន្តទៀតបងប្រុសលីវសុកសានលំដាប់ពិន្ទុ 99.920 បងស្រីភូសៅប៉លំដាប់ពិន្ទុ 99.930 ចាជាបន្តបងប្រុសពេងគឹមហេងលំដាប់ពិន្ទុ 100.00 វ៉ាវចាគឺបងប្រុសម្នាក់នេះហើយដែលមានលំដាប់ពិន្ទុខ្ពស់ជាងគេគឺ100តែម្ដងចាពិតជាពូកែមែនទែនចាជាបន្តប្អូនស្រីពុកសជាតាលំដាប់ពិន្ទុ 99.938 ចាជាបន្តប្អូនប្រុសយូមេងហុយលំដាប់ពិន្ទុ 99.991 បន្តទៀតប្អូនប្រុសសៀវគង្គមនីរតនឧត្តមលំដាប់ពិន្ទុ99.981 ចានឹងប្អូនប្រុសប៊ុនជេសវណ្ណលីជីមីលំដាប់ពិន្ទុ 99.972 ចាហើយក៏មានបេក្ខជនជាច្រើនទៀតដែលយើងអត់ទាន់បានបង្ហាញមកផងដែរចានេះគឺជាបេក្ខជនមួយចំនួនដែលលើកយកមកបង្ហាញបងប្អូនចាពួកគាត់ពិតជាពូកែខ្លាំងមែនទែនចាហើយតកតងនឹងព័ត៌មាននេះក៏សូមចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា